ឯបន្តទៅព័ត៌មានដែលតកតិនទៅនឹងអ្នកជំនាញផ្នែកសុខភាពគឺបានគូបញ្ជាក់ថាការចម្រើនវ័យដែលមានសុខភាពល្អហ្នឹងគឺមានការទៀមទាកត្តាសំខាន់ចំនួន2យ៉ាងបាទគឺរបៀបរស់នៅសកម្មនិងអាហារូបត្ថម្ភដែលមានតុល្យភាពដែលក្នុងនោះគឺថាការផ្ដល់នៅអ្វីដែលជាបទពិសោធន៍ដើម្បីឲ្យសុខភាពល្អហ្នឹងគឺនៅក្នុងព្រឹត្តិការណ៍Wellness Tour នៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកលើកទី8ក្រុមហ៊ុនអាហារបំពន់ Herbalife បានចេញនៅលទ្ធផលការស្ទង់មតិមួយដែលបានបង្ហាញថាអតិថិជននៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកបានបង្ហាញក្តីព្រួយបារម្ភអំពីបញ្ហាសុខភាពទាក់ទងទៅនឹងកត្តាចម្រើនវ័យក៏ប៉ុន្តែពួកគេបែរជាមើលស្រាលទៅវិញហើយក៏មិនបានយកចិត្តទុកដាក់ចំពោះអាហារូបត្ថម្ភសម្រាប់នាំឲ្យបកើសុខភាពល្អនោះបាទហើយជាមួយនឹងការស្ទង់មតិនេះក៏បានបង្ហាញផងដែរថាគណៈដែរអតិថិជនភាគច្រើននៅតំបន់អាស៊ីប៉ាស៊ីហ្វិកមានការព្រួយបារម្ភអំពីបញ្ហាសុខភាពធំធំមួយចំនួនក៏កើតឡើងដោយសារតែកត្តាចម្រើនវ័យនេះហើយពួកគេជឿថាសកម្មភាពអាចជួយឲ្យពួកគេមានសុខភាពល្អទោះបីជាវ័យរបស់ពួកគេកើនឡើងយ៉ាងណាក៏ដោយក៏ប៉ុន្តែទន្ទឹមនឹងនោះក៏មានមនុស្សជាច្រើនទៀតមើលស្រាលសារៈសំខាន់នៃអាហារូបត្ថម្ភសម្រាប់ការចម្រើនវ័យប្រកបដោយសុខភាពនេះផងដែរបតាមការបញ្ជាក់ពីនាយកគ្រប់គ្រងក្រុមហ៊ុន Herbalife ប្រចាំកម្ពុជានិងជាអ្នកជំនាញផ្នែកសុខភាពក៏បានបង្ហាញផងដែរដល់អតិថិជននឹងថាវ័យចំណាស់គឺជារឿងសំខាន់មួយដែលគ្រប់គ្នាមិនអាចជៀសផុតក៏ប៉ុន្តែទន្ទឹមនឹងនោះក៏យើងត្រូវតែគិតគូរអំពីជម្រើសនៃការគិតគូរសុខភាពឲ្យបានម៉ត់ចត់ផងដែរពីព្រោះថានៅពេលដែលយើងចម្រើនវ័យអាយុកាន់តែច្រើនគឺថាត្រូវតែគិតគូរអំពីប្រព័ន្ធសុខភាពដូចជាអាហារូបត្ថម្ភក៏ដូចជាប្រព័ន្ធរំលាយអាហារជាដើមហើយការបរិភោគឬក៏ការហិតលេងកីឡាគឺតាមត្រូវតែគិតគូរជាប្រចាំពីព្រោះថាការយកចិត្តទុកដាក់ចំពោះអាហារក៏ដូចជាការហាត់កីឡានេះគឺជាចំណុចមួយដែលធ្វើឲ្យយើងមានសុខភាពល្អបាទ